เรียบซัวบางปอนตรงออกนี้บาดสลายโจจัดการจะมอนสไลด์จะแหลกขณะครูซาบาดไงนี้ยำเป็นประเทศบอดมุ้ยยำมาใจมาเลยแต่ดอลบางปอนตรงออกนี้การจะมอนสไลด์ตาเอาไว้เดลยืงเท้าเช่ชี้จุ่มบองบัดสันจะยืงมันบานเช่จราจุ่มน้อยเตยยืงเช่เอาไว้ได้ชี้จุ่มบองเดลเธอเอายืงไอจิงจำมอนบ้านเธอจะดำตุนบรรทอตัวมุกตัวม้อยืงอ่านวัดจุ่มไหนดังมาจุ่มนูนมันแทมติดเธอเอายืงริจุ่มร้านกันเดลอจะตู้โตแต่โตแต่นังกาจิงจำมอนสไลด์บ่ยืงนี่วิจูปัญหาจรานะขนมการในเดยืงอัดเมียนจุ่มไหนดังอัดเมียนบัติซอดเอฟซีหนึ่งกำร้อเมียนเนี่ยเธอบานจุกชีตีมุ้ยเราเป็นบองโอนอัดเมียนจุ่มไหนดังอัดเมียนบัติซอดไอ้บองโอนเฉินแต่คือเล่นจังáเคยกี่chăm chẳng ở trên thành tình chăm kiên ai chẳng này tao tình côn đã rồi pi rồi được ha sập ở trong tàu chẳng này lối ra đấy bong phồn rồi sáng dương khơi cái thử bàn cái bờ sân chỉ bong phồn miên chấm đây chấm đi chấm nói khla khla để bong phồn cua đắng cua riêng sốt bong phồn đang ở tu lặt hall bàn có bờ sa mình đôi về bong phồnอัดซอมินจะไอ chấm này lôi chỉ ra như tình côn mòn giờ tôi chấm á bong bồn và đưa thôi về hạt pe lia ra hạt pe lia hạt đang lôi cả bong bồn tiền chẳng ngày nít nhom bong hai nâu chấm nói bảy chia chấm nói chấm bong sầm mẹ bong bồn đăng môn kia bong bồn thì chấm tới ắt hạt thế thôi bong bồn ai đang biên chấm ho đang mòm ai chiên tàu beri bẩn tham thầy đang xoay vô tàu thay khẳng mục bác chấm nói chia chấm bongตีมุ้ยเตะโตหนังปุยใช่บางคนปุยมอนนะแบบบางคนเชื่อเรื่องปุยเธอไม่อ้อยสินจำtới chập thùng và cả na chập thùng dương chấm này lôi tịch tí píสินจำเราไปทมให้คือยืงงีสรุลุมีในทามอนบ่ยืงนั้นvìซ้อมสอบตัวตามตำราการตีซาบ่ยืงจังบางคนเท่าเรื่องอย่างไรจ้ะบางคนดังไงปุยได้ขยมเลือกยาบอปังไฮโนเปนี้คือสมัยบางคนเรื่องปุยแต่เมียนตำหมทมให้เมียนโรมชิดมีในท่ามอนบอดรูมก็บะลุได้บางคนอดรูมบะลุนะให้นกน้องวิดีโอบอกยำได้เมียนมาจะนูนได้แต่ตอนต้องไปอดรูมบันแต่ไปอดรูมนี่เมียนมาปีปูยี่บางคนโดยซาวิรุน้องตรงจิงเอ็ดvà cả na bên đôiจิงเอ็ดvì đòiไปจักรูมเดียซีจังบางคนแบบบันแต่เราไปเลยยืงdoตระกลายจะเลี้ยvì thằng đọc nó về là tài tiền và bị chặt đàm đọc đà mỗi tiết po sờ bò lòng ồn ở tì xa xong ngay cái trôi chật sờ cái po là biếtคือcả là po lương trắng lòng ồn bạn trắng rôm chít hay po lương trắng lòng ồn rửa mạch như rửa mòn sài bao giờ sầm lắng thắc hơi ở tại trường po lương cứ sờ bài biết po lương này lòng ồn bạn khăn phốt trường po lươngเมียนปุ้ยมันจะนวลเชิงเวียขม้าวปันแต่สบายเวียเรื่องนี่เนี่ยไอ้มวยทิศกรมอย่างจับลีลอมช่วยปุ้ยมอนขม้าวของปนสังขม้าวส่งไปทำเมก่อมไอ้ยออย่างจำบ้านได้บาสันเชียยืงจำคือยืงอย่างจำดัดเดลายvà đã trùngดัดเดลายบ่มจังเวียบังคับคดีเป็นนั่งต่างออกเต็มดองให้กาแฟเวียบังคับใส่เวียแบบเปรี้ยวให้สมัยเนี่ยกี่ฮบแต่เคยอย่างตัวชัดกี่อัดติงจังแต่ตรงตอนนั้นตีซ้าก็ยังเปิดบะลวดได้บะจังยังบะต่อคดีบางคนเท่าแต่เป็นนัดปิดใจแต่ตรงตอนนั้นปุยดิให้มวยเตี้ยแต่ตรงตอนนั้นทั่วไม่อ่อยเวียดังถ้าปุยนั่งรวมชิดของคนแบบยังมอนปิดแซ่ชิมอลหรือฮาวกอกนั่งให้บางคนแบบยังมือตำหงเวียทมติดเต้าปันแต่ปุยเอาเวียนั่งสบู่รูมแบบปุยมอนสไลด์ยังเวียเฉินนะบางคนเฉินสุดท้ายนะแบบมีนะครับปุยครับถึงเงี้ยจังก็ทำมอนกระโดงมอนไอ้จังก็บางคนแบบจังยังมือปุยมอนนะได้สบู่รูมที่มันเศร้าเชียเตียบแมนได้แบบเวียกระปุกสลัดติดนะปุยมอนสไลด์ไอ้คลุนเวงมือที่เตะตองตอนนั้นจะได้ตีปีเตะตองตอนนั้นการไทยตอมดับใบบานมอนสมัยดอกเสียไปยังฮะโดยเฉพาะเธอมาโฮมโดยเฉพาะโดนเลยทีซ้ายังเท่าแต่เจไทยตอมวิบางปนแต่ไทยตอมไม่มีสิ่งใดอีกละที่มุ้ยเตะตองตอนนั้นการประดกับดาวเตะตองนั้นจำในการประดตึกสะอาดเจดาวvà đấy chỉการไทยตอมมุ้ยเตะตองตอนนั้นการเรียบจอมตรงเอาเมียนสภาพรอประสาเมียนอนามัยตรมเต้าอาซาบอสมอาดซาเลียงสนุก
ចំណីស្នូកទឹកអីជាដើមបាទបើសិនជាយើងថែទាំកូនមន់មករស់ទេគឺយើងអត់មានមន់ធំសម្រាប់ដោះស្រាយបញ្ហាទាំងអស់នោះទេបាទបន្ទាប់ពីយើងធ្វើការថែទាំបានល្អជាឱកាសមួយដែលយើងធ្វើវ៉ាក់សាំងវាឲ្យបានគ្រប់មុខបងប្អូនបាទបងប្អូនខ្លះនៅតែអត់ជឿទៅរឿងវ៉ាក់សាំងហ្នឹងហ្មងអត់ជឿហើយតែអត់ជឿគឺអត់ជោគជ័យហើយតែបងប្អូនជឿគឺជោគជ័យចំណុចត្រង់វ៉ាក់សាំងណាបងប្អូនបើសិនជាបងប្អូនអាចធ្វើវ៉ាក់សាំងបានច្រើនមុខជោគជ័យគឺហុចមកឲ្យបងប្អូនធំធេងមែនតើមកមានវ៉ាក់សាំងច្រើនណាបងប្អូនវ៉ាក់សាំងច្រើនមុខហើយវ៉ាក់សាំងមួយមុខការពារជំងឺបានមួយដូចជាញូកាសការពារជំងឺញូកាសវ៉ាក់សាំងអុតការពារជំងឺអុតវ៉ាក់សាំងអាសន្នរោគការពារជំងឺអាសន្នរោគវ៉ាក់សាំងកូរីសាការពារជំងឺកូរីសាជាដើមបាទបងប្អូនព្យាយាមធ្វើឲ្យបានគ្រប់ទាំងអស់ហ្នឹងមកគឺបងប្អូននឹងមានសង្ឃឹមតាក់ទងទៅនឹងមុខរបររបស់យើងហ្នឹងហើយបងប្អូនគាត់នៅតែមិនសូវជាជឿមិនសូវជាយកចិត្តទុកដាក់បាទហើយកាលណាអត់សូវយកចិត្តទុកដាក់បងប្អូនខាតច្រើនមែនតើមន់វាមិនមែនទិញពីគេទៅយកទៅដល់វាងាប់ភ្លាមទេបងប្អូនយើងចិញ្ចឹមអស់ច្រើនទៀតបានវាជួបបញ្ហាបាទអ្នកខ្លះអស់តាំងពីទិញត្រង់តាំងពីទិញស្នូកទឹកស្នូកចំណីតាំងពីរៀបចំត្រង់រៀបចំកន្លែងគឺអស់ច្រើនណាស់បាទហើយនៅពេលដែលយើងអត់យកចិត្តទុកដាក់ទៅលើចំណីឬក៏វ៉ាក់សាំងនឹងដែលចំណាយតិចតួចសោះទៅលើវ៉ាក់សាំងចំណាយតិចតួចសោះបងប្អូនអត់ចាប់អារម្មណ៍ក្នុងការធ្វើវាចឹងធ្វើឲ្យបងប្អូនខាតច្រើនមែនចំណុចថែទាំខ្ញុំសង្ខេបទេដោយសារពេលវេលាខ្លីៗអញ្ចឹងដែលខ្ញុំធ្វើវែងទៅក៏បងប្អូនស្ដាប់បញ្ចប់បាទចំណុចទី3តើតើនឹងការពារចំណុចការពារមានខ្ញុំលើកតែ3សំខាន់ដែរទី1យើងចិញ្ចឹមនៅក្នុងបរិវេណឬក៏ចិញ្ចឹមនៅក្នុងរបងដែលយើងពាត់ខាំងវាដើម្បីមើលថែហ្នឹងបាទហេតុអីបានជាយើងចាំបាច់ចិញ្ចឹមក្នុងរបងបាទមន់កាលណាលែងពាសវាលពាសកាលវាចម្លងជំងឺពីតំបន់ផ្សេងមកពីព្រោះអីអ្នកនៅជុំវិញយើងអ្នកខ្លះក៏គាត់អត់បានធ្វើវ៉ាក់សាំងអ្នកខ្លះក៏គាត់អត់សូវយកចិត្តទុកដាក់ក្នុងការចិញ្ចឹមមន់អីចឹងទៅនៅពេលដែលមន់យើងដើរទៅដល់តំបន់នោះគឺវាចម្លងជំងឺចូលមកក្នុងកសិដ្ឋានរបស់យើងហើយបងប្អូនឬក៏ទីតាំងចិញ្ចឹមមន់របស់យើងហ្នឹងហើយបាទចំណុចទី2ការពារដោយធ្វើវ៉ាក់សាំងដែលខ្ញុំបានបញ្ជាក់ខាងលើអញ្ចឹងជាចំណុចការពារចម្បងហើយតើតើការធ្វើវ៉ាក់សាំងបងប្អូនខ្ញុំផ្ដាំទៀតតើតើនឹងការធ្វើវ៉ាក់សាំងហ្នឹងគឺត្រូវតែធ្វើបងប្អូនខ្លះក៏ថាយកចិត្តទុកដាក់ខ្លាំងអត់ទីផ្សារដែលចំណុចហ្នឹងវាខុសគ្នាចំណុចអត់ទីផ្សារហើយនឹងចំណុចដែលយើងអត់ទាន់ច្បាស់លាស់ក្នុងការចិញ្ចឹមវាខុសគ្នាបងប្អូនបើសិនជាបងប្អូនគិតថាអត់ទីផ្សារបងប្អូនបធូរដៃក្នុងការចិញ្ចឹមគឺចំណេះដឹងរបស់បងប្អូនកាន់តែខ្សោយទៅហើយតែបើសិនជាបងប្អូនយកចិត្តទុកដាក់ឲ្យមែនទែនតកតងទៅនឹងនៅពេលអត់ទីផ្សារហ្នឹងយើងត្រូវតែហ៊ានបន្ថយគ្រប់យ៉ាងឧទាហរណ៍មន់ឈឺយើងត្រូវធ្វើម៉េចព្យាបាលរបៀបម៉េចគឺនៅពេលហ្នឹងគឺយើងអាចចំណាយយើងអាចទទួលបានបទពិសោធន៍យើងអាចទទួលបានមេរៀនច្រើនក្នុងដំណាក់កាលដែលមន់កំពុងទៅលក់អត់ចេញអញ្ចឹងណាបងប្អូនបាទលក់អត់ចេញយើងមានយកអត់ខាតទេតែបើសិនជាបងប្អូនអត់ចិញ្ចឹមគឺខាតចំណេះដឹងហ្នឹងតែម្ដងហើយមិនមែនថាវាលក់អត់ចេញតែរហូតទេបងប្អូនបាទទីផ្សារវាតែងតែអញ្ចឹងវាតែងតែមានថោកមានថ្លៃអញ្ចឹងបងប្អូនតែងតែជួនកាលគេសម្បូរមហូបអីហូបអញ្ចឹងទៅយើងលក់អត់ចេញអញ្ចឹងទៅបាទការពារទី3គឺយើងសម្អាតយើងធ្វើអនាម័យណាបាទតកតងទៅនឹងមនុស្សដែលមកពីចម្ងាយពីណីពីណាយើងមិនគួរឲ្យចូលកន្លែងចិញ្ចឹមមាន់របស់យើងទេបាទពិសេសឈ្មួញអ្នកទិញមាន់ហ្នឹងតែម្ដងបងប្អូនតែងតែដឹកដៃឈ្មួញយកទៅឲ្យចាប់មាន់ដោយផ្ទាល់បាទនៅពេលដែលបងប្អូនលក់មាន់ឈ្មួញហ្នឹងគាត់ចេញពីតំបន់មួយដែលមានជំងឺគឺយកមកចម្លងជំងឺមាន់របស់យើងហ្នឹងតែម្ដងអញ្ចឹងបងប្អូនអាចចាប់មាន់ដែលយើងត្រូវលក់ចាប់មាន់ដែលយើងត្រូវយកទៅទីផ្សារយកទៅដាក់មកកន្លែងដើម្បីលក់ឬក៏ឲ្យឈ្មួញគេមើលបាទអាហ្នឹងទើបយើងការពារបានបាទហើយនៅពេលដែលឈ្មួញមើលហើយឈ្មួញចាប់ហើយអត់អស់គឺយើងទុកនៅកន្លែងហ្នឹងបាទអត់យកមកបញ្ចូលក្នុងក្រុមក្នុងវងអីទៀតទេបងប្អូនណាបើបងប្អូនធ្វើអញ្ចឹងបានយើងអាចការពារឬក៏យើងអាចទប់ស្កាត់នៅជំងឺមួយចំនួនបានហើយបងប្អូនបាទពីព្រោះកន្លែងចិញ្ចឹមគឺយើង
មានសត្វច្រើនមានមាន់ច្រើនមានសត្វផ្សេងទៀតច្រើនអញ្ចឹងដល់ពេលដែលវាចម្លងជំងឺគឺយើងជួបហានិភ័យគឺយើងខាតបាទចំណុចតកតងទៅនឹងឈ្មួញចូលនេះខ្ញុំឆ្លងកាត់ច្រើនហើយខ្ញុំបរាជ័យច្រើនហើយបងប្អូនសូមឲ្យបងប្អូនវិជារឿងហ្នឹងបាទយើងត្រូវតែមានកន្លែងមួយសម្រាប់ស្តុកមន់របស់យើងដើម្បីឲ្យឈ្មួញមើលបាទឲ្យឈ្មួញចាប់ធ្វើយ៉ាងណាទៅតាមចិត្តឈ្មួញចោះបាទយើងកុំដឹកដៃគេឲ្យទៅចាប់មន់នៅក្នុងទ្រុងរបស់យើងនៅក្នុងកន្លែងរបស់យើងបងប្អូនបាទចឹងខ្ញុំអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្្នឹងទេហើយសូមជូនពរឲ្យបងប្អូនជួបតែសំណាងល្អសុខភាពល្អបាទអរគុណ